ម្ដាយខ្ញុំក៏ឈ្មោះលោកសម្បត្តិហើយកើតកើតនៅភូមិកន្លងភ្លុកឃុំនិគមស្រុកមោងខេត្តបាត់ដំបងពីដើមកើតមិនចូលអ្នករៀនចិត្តដែរតែគាត់ថាគាត់ជាអ្នកកម្មករកសិករកើតបានលោកឪពុកខ្ញុំគឺថាកើតឈ្មោះសុកសឿនកើតជាអ្នកធ្វើការអាទេភ្លើងកើតធ្វើការអាទេភ្លើងតាំងពីអាយុគាត់18ឆ្នាំរហូតមកដល់អាយុគាត់ប្រហែលជា20ឬក៏21និយាយប្រាប់ខ្ញុំហើយក៏បានម្ដាយខ្ញុំនឹងបានម្ដាយខ្ញុំនឹងក៏គាត់ធ្វើការទេភ្លើងនៅខេត្តបាត់ដំបងរហូតមករបបរាជានិយមរបបសម្ដេចហ្នឹងហើយក៏មកដល់ទីទៀតក៏គាត់ក៏ចូលមកដល់សម័យលោកសាធារណរដ្ឋគាត់នៅធ្វើការទេភ្លើងក៏ដែរហើយគាត់ម្ដាយខ្ញុំក៏អត់មានកាត់ធ្វើអីកាត់តែទៅតាមម្ដាយអត់តែលោកឪពុកខ្ញុំក៏ធ្វើការទេភ្លើងហ្នឹងហើយបន្តមកទៀតមករងរបបប៉ុលពតហ្នឹងហើយក៏គាត់ក៏នៅធ្វើការទេភ្លើងទៅទៀតគាត់នៅធ្វើការទេភ្លើងរហូតគេថាអ្នកធ្វើការទេភ្លើងហ្នឹងគេអត់ឲ្យទៅណាទេគេថាគេនៅប្រចាំការនៅទេភ្លើងគេយកកាត់ធ្វើការទេភ្លើងដែរតែនេះគាត់មិនធ្វើការអីធំដុំទេគាត់ក៏ជាអ្នកមើលផ្លូវអាទេភ្លើងដាច់ឬក៏វាចវេអីហ្នឹងក៏គាត់ក៏ប្រាប់គេឲ្យដឹងថាបញ្ជាប្រាប់គេឲ្យគេអាទេភ្លើងជួយអីចឹងទៅណាហើយបន្ទាប់មកទៀតដល់សម័យយើងមកទៀតគឺសម័យលោកសម្ដេចចៅហ៊ុនសែននេះគាត់ក៏ធ្វើការអាទេភ្លើងទៀតគាត់ក៏ធ្វើការអាទេភ្លើងចឹងម្ដាយខ្ញុំក៏នៅទៅតាមគាត់រហូតចឹងទៅហើយខ្ញុំបាទហ្នឹងក៏ចឹងទៅក៏ធ្វើការទេភ្លើងគឺថាយើងមុនដំបូងវាអត់ឃ្លានហ្នឹងក៏គាត់ក៏មានបងប្អូនហ្នឹងក៏មានតពូមកគេឃើញគេមកជួយដែរហ្នឹងគាត់ក៏មកជួយដែរអញ្ចឹងទៅក៏មកតាមអញ្ចឹងនេះខ្ញុំនិយាយបែបនេះសោះតិចតែមកឲ្យវែងពេកទុកកម្មវិធីនេះបើយើងជាទៀតតទៅឲ្យលោកប្រធានហ្នឹងតិចគុណអីលោកមានពុទ្ធសាសនាបន្តទៅទៀតសូមបញ្ចប់ហើយខ្ញុំនឹងសូមអរគុណដល់បងប្អូនទាំងអស់ដែលបានអញ្ជើញមកបនសពម្ដាយខ្ញុំនឹងគឺថាខ្ញុំអត់មានអីទេគឺថាខ្ញុំមានតែមានដៃដល់អរគុណជូនដល់បងប្អូនយើងបងទាំងអស់ដែលបានអញ្ជើញមកនេះគឺថាខ្ញុំសូមជូនពរគឺថាឲ្យបងប្អូនជួបតែប្រពុតប្រធោប្រសងគឺអាយុវណ្ណៈសុភ័ក្រហើយគឺថាខ្ញុំសូមជូនពរមួយទៀតគឺថាបងប្អូនគឺថាមានតែបនដែលយើងតែគេថាមានបននេះគេថាប្រពុតសាសនាយើងគឺថាការពីដើមខ្ញុំសូមលើកវងកញ្ចក់តិចថាសូមទោសខ្ញុំនិយាយពីរឿងប្រវត្តិខ្ញុំគេថាការពីដើមខ្ញុំក៏បានធ្វើបនទៅទានដែរបនគេថាយើងធ្វើបនបនភ័ក្រមកយើងគេថាខ្ញុំមិនចង់មកទេអាមេរិកខ្ញុំនិយាយត្រង់ខ្ញុំនៅខ្ញុំនៅចេះដែរនៅខ្ញុំនៅធ្វើការនៅនោះក៏ខ្ញុំទន់ធ្លាប់ទៅបន្តិចទួចខ្ញុំមិនចេះអីទេគាត់ថាខ្ញុំចេះតែបនចេះធាក់ខ្ញុំរហូតធាក់មកធាក់ធាក់មិនចង់មកក៏ចេះតែចង់ឲ្យមកចិត្តតែចង់ឲ្យមករហូតដល់ប្រាប់ឲ្យខ្ញុំមកអញ្ចឹងបានថាខ្ញុំទៅណែនាំរៀបបងប្អូនទាំងអស់ឲ្យដឹងថាមានអីទេមានតែប្រពុតបឋមអសនឯងដែលលោកជួយសម្រាប់ទុករបស់យើងទាំងអស់គ្នាហើយខ្ញុំសូមបញ្ចប់បន្ទាប់ពីនេះទៀតបាទសូមជួយបងប្អូនទាំងអស់ជាពិសេសក្រុមគ្រួសារមុនដើម្បីសម្ដែងនៅទុកសោកដែលអនុសាវរីយ៍ជាមួយលោកយាយបាទដែលបានកាលពីយើងរស់នៅជាមួយគ្នាឥឡូវនេះគាត់បានចែកឋានទៅហើយសូមបងប្អូនមិត្តភក្តិបាទជាពិសេសសូមបងប្អូនគ្រួសារមុនបាទ
បងចន្ទឿនបងអាចជួយក៏បានទេបងខ្ញុំសូមជម្រាបសួរទាំងអស់បងប្អូនហើយខ្ញុំសូមស្វាគមន៍ព្រះពុទ្ធបុត្រនិងព្រះសង្ឃគង់គ្រប់ព្រះអង្គទីនេះគ្រប់ព្រះអង្គទាំងអស់ហើយខ្ញុំសូមអរគុណបងប្អូនដែលបានមកចូលរួមសពម្ដាយខ្ញុំនេះខ្ញុំសូមអរគុណអរគុណណាស់បងសូមឲ្យជួបនឹងពរទាំងបួនប្រការគឺអាយុវណ្ណៈសុខៈវណ្ណៈបរិភពអ្នកកំបីគ្នានេះគ្នាឡើយសូមបងប្អូនប្រាថ្នាសម្បត្តិណាឲ្យបានដូចសក្តីប្រាថ្នាដែលបងប្អូនប្រាថ្នានឹងចោសូមឲ្យនិតិសន្តិបរាំងសុខាំងគ្រប់បងប្អូនទាំងចោហើយខ្ញុំសូមចប់តែប៉ុណ្នេះខ្ញុំសូមអរគុណអរគុណអរគុណច្រើនរាមមន្តៀងតែលីលោកធៀងទាំងអង្គឥតសល់អ្វីតែស្លាប់ស្លាំកើតកំណើតថ្មីអត់បីស្រាស្រាណែត្រុកប្រានសត្វចូរីក្រំក្រីជាធម្មតាខណ្ឌប្រាំក្តីណាក៏វិបត្តិមុនជាចាំក្តីពិតរឹតស្ងប់ស្ងាត់អត់ណវៃពញាប់មើអើយទៀងបានខណ្ឌប្រាំមិនទៀងតែលៀងក្លៀតធ្វើឲ្យលោកធៀងប្រែក្រឡប់មកធនុងជាຕົកមុខពួរស្អប់អត់មានពេលចប់មកចង់សំឡើយធម៌ណាមិនទៀងតែលៀងឃ្លាតធ្វើឲ្យលោកធាតប្រែក្រឡាប់ធនុងជាទុកមុខគួរស្អប់មិនមានពេលចប់ចង់សំ